កងទៀតផងវិវាបាស់ជង្គង់ទៀតផងវិវា4ជង្គង់5ជង្គង់យកគ្នាមកដៃឆ្វេងហើយក៏មកជង្គង់ឆ្វេងសងវិញដោយអេពូថងបាត់មកកែងឆ្វេងថែមជង្គង់ស្ដាំរបស់វិវាមកជង្គង់ឆ្វេងទៀតរបស់វិវាអឺមកកែងបាត់ឆ្វេងរបស់វិវាយោទម្រង់នៃការប្រកួតនេះស្មើបងប្អូនបាទអូតែស្រឡាញ់គ្នាច្បាស់លងទុយជាស្នេហ៍ប្រៃវេកក៏អើអូតែស្រឡាញ់គ្នាសុខសាន្តមិនចាំបាច់ប្រាប់អ្នកដទៃសំខាន់ពួកអូនកាយគ្រប់នឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមគ្រប់គ្រងទស្សនៈនៃការប្រកួតប្រដាល់គុនខ្មែរដែលផ្សាយចេញពី Channel គុនខ្មែរ The Fight Gala មិនថាប្រដាល់នាពេលបច្ចុប្បន្នក៏ដូចជាប្រដាល់គុនខ្មែរកាលពីអតីតកាលដែរតួយ៉ាងដូចជាវីដេអូនៃការប្រកួតប្រដាល់គុនខ្មែរដែលខ្ញុំបាទកំពុងតែដាក់ជូនពុកម៉ែបងប្អូនទស្សនានេះគឺជាវីដេអូកម្របំផុតគឺជាជំនួបកម្ដៅសាច់ដុំមុននឹងឈានដល់ការប្រកួតបាទកម្ពុជាប៉ះឡាវគឺកីឡាករបង្គោលក្រហមគឺវ៉នវីវ៉ាដែលមកពីក្លឹបប្រដាល់ព្រះខ័នរាយកូនសិស្សរបស់លោកគ្រូតាទ្រឿងសុខសាយកីឡាករវ៉នវីវ៉ាមានទម្ងន់73គីឡូក្រាមឯបង្គោលខៀវអធិរាជកែងឆេះចុងគង់ហោះគុនខ្មែរអេភូថងមកពីមជ្ឈមណ្ឌលកីឡាករមជ្ឈមណ្ឌលខេមរៈភូមិន្ទកូនសិស្សរបស់លោកគ្រូតាឈិតសារឹងមានទម្ងន់88គីឡូក្រាមបាទពុកម៉ែបងប្អូនប្រហែលជាឆ្ងល់ហើយហេតុអ្វីកីឡាករវ៉នវីវ៉ាមានទម្ងន់73គីឡូក្រាមឯកីឡាករបង្គោលខៀវអេភូថងមានទម្ងន់78គីឡូក្រាមក៏ប៉ុន្តែគេរៀបចំឲ្យប្រកួតគ្នាបាទខ្ញុំក៏សូមបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនសារជាថ្មីផងដែរសម្រាប់កីឡាករទាំងពីរគឺជាការប្រកួតដកស្រង់របស់ពិសោធន៍ឬក៏ហៅថាកម្ដៅសាច់ដុំដើម្បីឲ្យកីឡាករវ៉នវីវ៉ានឹងត្រៀមខ្លួនត្រៀមកាយត្រៀមចិត្តត្រៀមអាវុធមុតស្រួចផ្សេងដើម្បីទប់ទល់ជាមួយនឹងកីឡាករឡើងនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2010ដោយឡែកការប្រកួតនេះបណ្ដាគឺធ្វើឡើងកាលពីថ្ងៃទី22ខែតុលាឆ្នាំ2010នៅស្ថានីយ៍ទូរទស្សន៍ CTN បាទឥឡូវនេះរីកទស្សនាជាមួយខ្ញុំបាទគុនខ្មែរនៅ Fight Gala ទាំងអស់គ្នាការប្រកួតមានរហូតដល់5ទឹក1ទឹក3នាទីនិងសម្រាប់2នាទីដល់ឡែកលោកគ្រូអញ្ញាកណ្ដាលការសេចក្តីនៅលើសង្វៀនគឺព្រឹទ្ធាចារ្យបាទសុកវិជ័យចលម្ដាយស្ដាំទាត់មកជើងឆ្វេងទៀតពីកីឡាករបង្គោលក្រហមវ៉នវីវ៉ាបាទពុកម៉ែបងប្អូនខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនយើងមួយចំនួនធំហ្នឹងគឺបាទបច្ចុប្បន្ននេះរកវីដេអូនៃការប្រកួតនេះមិនឃើញទេបាទឃើញតែប្រម៉ូទបាទវីដេអូខ្លីៗដូចជា1នាទីកន្លះហ្នឹងបាទក៏ប៉ុន្តែថ្ងៃនេះ The Fight Gala ស្រាវជ្រាវយកមកចែកជូនពុកម៉ែបងប្អូនជាវីដេអូពេញនៃការប្រកួតតែម្ដងបាទហើយក៏កម្រិតវីដេអូក៏រៀងច្បាស់ផងដែរបាទ22តុលា2010មកដល់បច្ចុប្បន្ន12ឆ្នាំជាងហើយដូច្នេះគឺមិនសូវជាច្បាស់អីដោយបណ្ដាលទៅពេលបច្ចុប្បន្នទេតែអធិស្ឋានបាទសិនជាពុកម៉ែបងប្អូនមើលទៅច្បាស់បាទឥឡូវនេះបន្តទស្សនាជើងស្ដាំរបស់វ៉នវីវ៉ាបាទចំនួននោះវ៉នវីវ៉ាវាយបាន28ដងឈ្នះ21ដងចាញ់3ដងស្មើ1ដងក៏ប៉ុន្តែគឺអស់គូប្រកួតអាលីងពុកម៉ែបងប្អូនហើយបាទហើយប្រកួតចុងក្រោយនេះគឺឈ្នះកីឡាករឡុងសុផលបាទហើយបង្គោលខៀវបាទគឺកីឡាករអេភូថងចំនួននោះគឺព្រះបរមគ្រូគុណខ្មែរហើយក៏ប៉ុន្តែថ្ងៃនេះបាទគាត់ផ្ដល់កិត្តិយសឡើងមកកម្ដៅសាច់ដុំជាមួយនឹងវ៉នវីវ៉ាដែលជាសិស្សបងអូនមកជង្គង់ឆ្វេងបាទអេភូថងវាយបាន197ដងពុកម៉ែបងប្អូនសម្រាប់ការគូនេះបាទឈ្នះរហូតដល់170ដងជាងបាទចាញ់ប្រហែលដងទេឲ្យវ៉នវីវ៉ា28ដងបាទស្រួលស្ដាប់មែនតើក៏ប៉ុន្តែអស់គូប្រកួតនៅស្រុកខ្មែរគីឡូ73បាទការគួតជាមួយនឹងកីឡាករសេងលំថេនោះគឺបាទស្មើមកជើងស្ដាំរបស់កីឡាករវ៉នវីវ៉ាចូលចង្កអេពូថងមកជើងស្ដាំហើយក៏មកជើងចូលចកេះណែនរបស់វ៉នវីវ៉ាជើងស្ដាំមកដៃស្ដាំសងដោយវ៉នវីវ៉ាហើយក៏ចប់ទឹកទី1ពុកម៉ែបងប្អូនបាទបញ្ជាក់ឲ្យបញ្ជាក់ទៀតសម្រាប់កីឡាករវ៉នវីវ៉ាឈរនៅលំដាប់កំពូលគ្មានគូព្រៀបនៅក្នុងប្រភេទទម្ងន់73គីឡូក្រាមនៅស្រុកខ្មែរហើយក៏គ្រងខ្សែក្រវ៉ាត់បាទ ISKA ពិភពលោកដំបូងគេផងដែរនៅកម្ពុជាឥឡូវនេះដល់តែឆ្វេងស្ដាំរបស់កីឡាករវ៉នវីវ៉ាមកដៃឆ្វេងខាងគុំតិចរបស់អេពូថងបាទអេពូថងគឺអស់គូព្រៀបដូចគ្នានៅក្នុងប្រភេទទម្ងន់88គីឡូក្រាមនិងអស់គូប្រកួតសូម្បីតែកីឡាករបរទេសគឺអស់លីងតែម្ដងបងប្អូនបាទមកដៃឆ្វេងស្ដាំរបស់បាទអូចូលទៅកិច្ចក៏លឿនដែរសម្រាប់វ៉នវីវ៉ាបាទបន្ទាប់ពីជាកីឡាករអាជីពគុនខ្មែរគាត់ក៏ជាអ្នកបណ្ដាសកលអាជីពផងដែរបាទឥឡូវនេះកិច្ចក៏លឿនមកដៃឆ្វេងស្ដាំរបស់កីឡាករវ៉នវីវ៉ាមកដៃឆ្វេងខាងឆ្វេងសងដល់អេពូថងក្រេកបានមកជង្គង់ស្ដាំរបស់វ៉នវីវ៉ាបាទមកជង្គង់ឆ្វេងទៀតហើយសម្រាប់វ៉នវីវ៉ាមកទម្រង់នៃការប្រកួតល្អដូចគ្នាបាទ1.80ម៉ែត្រស្មើគ្នាក្រាញ់ក៏ប៉ុន្តែទម្ងន់គឺខុសគ្នាដល់15គីឡូក្រាមសម្រាប់កីឡាករទាំងពីរបាទរុញវ៉នវីវ៉ាចេញដោយសារតែគ្រាកឡើងជង្គង់បាទយើងមើលទៅមិនសូវជាធ្ងន់ក៏ប៉ុន្តែបាទតាមខ្ញុំដឹងសេរីចាស់គុណខ្មែរមកខ្ញឹកនេះគឺធ្ងន់ណាស់មានតម្រៃថ្វាយការរបស់អេពូថងមិនមែនទេគ្រាកជាប់ជង្គង់ឆ្វេងស្ដាំបួងបានពីអេពូថងមកជើងស្ដាំរបស់វ៉នវីវ៉ាចលោចោលពីអេពូថងបាទដល់ចូលជាបន្តឆ្មក់បដៃស្ដាំបាទ
ថ្ងៃនេះដល់ Fight កាឡាមានវីដេអូនៃការប្រកួតដល់កម្រចែកជូនពុកម៉ែបងប្អូនពិតជារឿងមួយដែរខ្ញុំគិតថាល្អមែនទែនសម្រាប់ channel យើងពុកម៉ែបងប្អូនបាទជាពិសេសអ្នកគ្រប់គ្រង channel គុណខ្មែរដល់ Fight កាឡាតែចង់ទស្សនានៃការប្រកួតសេរីចាស់ចំនួនចាស់ដែលមានការបរិច្ឆេទច្បាស់លាស់ថ្ងៃនេះគឺច្បាស់លាស់តែម្ដងបាទប្រកួតថ្ងៃទី22បាទខែតុលាឆ្នាំ2010នៅ CTN បាទបន្តនៃការប្រកួតទឹកទី2បាទមិនអាចឆ្លងស្ដាំមកជើងស្ដាំខាងឆ្វេងសងដោយវ៉ាន់វីវ៉ាចលោស្ដាំអបខាត់ស្ដាំឬក៏តម្រៃឆ្វេងការរបស់កីឡាករបាទអេពូថងសងទៅវិញភ្លាមម្ដងមកដៃឆ្វេងរបស់វ៉ាន់វីវ៉ាខុងសិស្សលោកគ្រូតាទ្រឿងសរសាយអេពូថងខុងសិស្សលោកគ្រូតាឈឹបសរឹមមកជើងឆ្វេងរបស់វ៉ាន់វីវ៉ាឆ្មក់ម្ដាយស្ដាំដូចគ្នាដរិចចំក្រាបហេត្រាម្ដាយខាងស្ដាំថាមកឆ្វេងរបស់វ៉ាន់វីវ៉ាម្ដាយស្ដាំខាងគុំជារបស់អេពូថងសងវិញភ្លាមតម្រងសម្រាប់អំបញ្ញនេះម្ដាយស្ដាំថាមកឆ្វេងខាងស្ដាំទៀតរបស់វ៉ាន់វីវ៉ាចលោស្ដាំម្ដាយស្ដាំសងដោយកីឡាករវ៉ាន់វីវ៉ាបាទអូយអេពូថងវាយមួយក៏ប្រាធ្ងន់ណាស់បងប្អូនបាទយើងដឹងស្រាប់ហើយរន្ទះជើងរបស់លោកគ្រូអេពូថងបាទមិនធម្មតាទេបាទតែមកជើងស្វ័យអូយមកដៃឆ្វេងចុងក្រាបហេត្រាបាយទឹកខ្សែរបស់វ៉ាន់វីវ៉ាបាទវ៉ាន់វីវ៉ាហើយក៏ចប់ទឹកទី2ពុកម៉ែបងប្អូនអូយក៏ក្រៅជួយសង្វៀនមែនទែនត្បិតថាជាការប្រកួតកម្ដៅសៃដុំក៏ប៉ុន្តែកីឡាករទាំងពីរនាក់នេះគឺមិនលាក់ស្នៀតប្រយុទ្ធគុណខ្មែររបស់ខ្លួននោះទេបាទធ្វើយ៉ាងណាគឺវាយឲ្យអស់ពីសមត្ថភាពបាទតាមដឹងគឺកីឡាករទាំងពីរនាក់នេះក៏កម្ដៅសៃដុំមិនមែនពិតមែនបាទតែវាយនោះគឺមិនមែនសំដែងទេបងប្អូនមកគឺយើងមិនលាក់អាវុធគុណខ្មែរទេវាយទៅវាយមកដូចគ្នាគ្រាន់ថាកម្រិតនៃការចេញអស់ប្រហែលភាគរយនេះគឺយើងមិនដឹងទេប៉ុន្តែលោកគ្រូអេបថងបាទមើលតាមតម្រងនេះគឺគាត់ចេញអស់ទេបាទប្រហែលជា50ទៅ70%ហ្នឹងបាទសម្រាប់កម្ដៅសៃដុំឲ្យកីឡាករវ៉ាន់វីវ៉ាត្រៀមខ្លួន3សប្តាហ៍បន្ទាប់នោះប៉ះជាមួយកីឡាករឡាវបាទចំនួននោះគឺបណ្ដាលអន្តរជាតិរបស់យើងហ្នឹងក៏ក្រៅរំជួយសង្វៀនណាស់បងប្អូនយូរមានម្ដងក៏ក្រៅហើយក៏គុណភាពតាមនោះដែរក៏តែបច្ចុប្បន្ននេះបណ្ដាលសឹងតរាល់ថ្ងៃហើយអន្តរជាតិហ្នឹងសឹងតរាល់សប្ដាហ៍ហើយកីឡាករអាដាសតហើយវាយគឺរយៈរញ៉ៃគ្មានក្បាច់ក្បោះអីទេដូច្នេះគឺខ្ញុំអត់ចូលចិត្តកីឡាករបច្ចុប្បន្នដូចជាការរៀបចំរបស់បាទផលិតករគុណខ្មែរពេលបច្ចុប្បន្ននោះទេកីឡាករថៃដែលមកប្រកួតស្រុកខ្មែរមួយចំនួនហ្នឹងគឺទៅតែធ្លាប់ជាប់គុកច្បាប់ធ្លាប់ទៅលក់អដមកតិនៅលើសង្វៀនស្រាប់តែវាយកីឡាករគុណខ្មែររបស់យើងឈ្នះហូរហែបងប្អូនបាទឥឡូវនិយាយរឿងច្រើនបន្តិចដោយសារខ្ញុំខ្លាញ់ត្រង់ហ្នឹងពេកបន្តទស្សនាជាមួយនឹងកីឡាករវ៉ាន់វីវ៉ាបង្គោលក្រហមបង្គោលខៀវអេភូថការប្រកួតកម្ដៅសាច់ដុំបាទ73គីឡូក្រាមប៉ះ88គីឡូក្រាមមកជង្គង់ឆ្វេងរបស់វ៉ាន់វីវ៉ា73គីឡូក្រាមមកជើងឆ្វេងហើយក៏មកជើងឆ្វេងសងរបស់វ៉ាន់វីវ៉ាមកជើងឆ្វេងទៀតទម្ងន់88គីឡូក្រាមរបស់អេភូថកាត់ដួលដោយបច្ចេកទេសកន្លែងនេះរបស់អេភូថអូយបាទកន្លែងនេះអេម៉ាពុកម៉ែបងប្អូនបាទមកដៃឆ្វេងរបស់វ៉ាន់វីវ៉ាថែមមកជើងស្ដាំទៀតបាទពី10ឆ្នាំទៅវីដេអូល្អវីដេអូច្បាស់ប៉ុណ្ណេះមិនធម្មតាទេគុណខ្មែររ៉ាហ្វៃកាឡាបកកែរវីដេអូមែនបាទបំបីដល់គ្រូយ៉ាងក្រាសុខវិជ័យបាទបន្តនៃការប្រកួតបាទកីឡាករទាំងពីរនេះវាយក្បាច់អេមកបងប្អូនមកជើងស្ដាំមកជង្គង់របស់កីឡាករវ៉ាន់វីវ៉ាចូលបួងអីអូយអេបថងឲ្យបួងទេមកជើងស្ដាំរបស់កីឡាករវ៉ាន់វីវ៉ាចប់ទៅទី3ក៏ក្រៅបាទសម្រាប់ខ្ញុំចូលចិត្តណាបងប្អូនបាទប្រភេទកីឡាករវាយក្បាច់ដោយលោកគ្រូអេភូថងបើតែគាត់មិនចេញអស់ 100% ក៏មិនអាចចេញប៉ុណ្ណេះខ្ញុំគិតថាអាចកម្ដៅសៃដុំជាមួយនឹងវ៉ាន់វីវ៉ាឲ្យវ៉ាន់វីវ៉ាហ្នឹងគឺយឺតសៃទៅសងឡងតាគីដើម្បីត្រៀមប៉ះជាមួយនឹងកីឡាករឡាវនៅថ្ងៃទី9វិច្ឆិកា2010ហើយបងប្អូនបាទចំនួននោះបងប្អូនបាទមិនមែនបច្ចុប្បន្នទេជាស្រ័យមកដែរសម្រាប់វីដេអូនេះគឺពី10ឆ្នាំហើយមកជង្គង់ផ្ដាំរបស់កីឡាករវ៉ាន់វីវ៉ាបំបាយដោយលោកគ្រូអ្នកកដាសុខវិជ័យបន្តនៃការប្រកួតដើរចូលជាបន្តចលោស្ដាំមកជើងស្ដាំចូលឆ្កេះជើងឆ្វេងវិញដោយអេភូថងបាទបាយមួយបាយសបាយក៏មិនដែរក្បាច់ប្រកួតហ្នឹងគឺអេណាស់ចាក់ជង្គង់ស្ដាំរបស់កីឡាករវ៉ាន់វីវ៉ាមកជើងស្ដាំមកជើងឆ្វេងសងវិញដោយវ៉ាន់វីវ៉ាបាទអេភូថងតតស្ដាំវ៉ាន់វីវ៉ាតតឆ្វេងមកដៃឆ្វេងស្ដាំខាងមកដៃឆ្វេងអើក៏បុកមកជង្គង់ស្ដាំពីវ៉ាន់វីវ៉ាមកជង្គង់ទៀតមកដៃមកឆ្វេងខាងអបខាត់ស្ដាំទៀតរបស់វ៉ាន់វីវ៉ាមកជង្គង់ស្ដាំរបស់វ៉ាន់វីវ៉ាមកដៃឆ្វេងរបស់លោកគ្រូអេភូថងមកដៃឆ្វេងខាងស្ដាំហើយក៏ថាមកដៃឆ្វេងខាងស្ដាំយកអបខាត់ឆ្វេងទៀតបួងមកជង្គង់ស្ដាំរបស់វ៉ាន់វីវ៉ាយោវ៉ាន់វីវ៉ាលេងមកអស់ដៃហើយបានសោះច្បងមកកម្ដៅសៃដុំជាមួយដោយសារតែអស់គូព្រៀបទៅហើយពុំមាននរណាមកដកកីឡាករវ៉ាន់វីវ៉ានេះបានទេបាទសូម្បីតែសេមុនថេហ្នឹងគឺប្រកួតគ្នាហើយគឺគាត់ជួយប៉ះគ្នាហើយដោយសារចំណិតភ័ក្របងប្អូនបាទចំណុចនោះគឺបាទចូលមកជើងរបស់សេមុនថេរាប់ដែរក៏បានជាការប្រកួតកម្ដៅសៃដុំដូច្នេះគឺអត់មានអ្នកឈ្នះទេបាទសម្រាប់ចំណុចនោះមកជង្គង់ឆ្វេងសងវិញដោយកីឡាករវ៉ាន់វីវ៉ាអាយុរុញគ្រៀតចេញបាទមកជង្គង់ស្ដាំរបស់វ៉ាន់វីវ៉ាមកជង្គង់ទៀតវ៉ាន់វីវ៉ាបះជង្គង់ទៀតវ៉ាន់វីវ៉ា4ជង្គង់5ជង្គង់យកគ្នាមកដៃឆ្វេងហើយក៏មកជង្គង់ឆ្វេងសងវិញដោយអេប៊ូថងបាត់មកកែងឆ្វេងថែមជង្គង់ស្ដាំរបស់វ៉ាន់វីវ៉ាមកជង្គង់ឆ្វេងទៀតរបស់វ៉ាន់វីវ៉ាអើមកកែងបាត់ឆ្វេងរបស់វ៉ាន់វីវ៉ាយោទម្រង់នៃការប្រកួតនេះស្មាបងប្អូនបាទឥឡូវនេះចូលជាបន្តបួងបានដោយវ៉ាន់វីវ៉ាបង្គោលក្រហមចាក់ជង្គង់ទល់មកជង្គង់ស្ដាំដោយវ៉ាន់វីវ៉ាលោកគ្រូយ៉ាងដាសុខវិជ័យបំបាយកីឡាករទាំងពីរមកប្រកួតនៅកីឡាសង្វៀនជាបន្តចលម្ដាយស្ដាំតមកជើងស្ដាំរបស់កីឡាករអេភូថងរុញឆ្មក់ម្ដាយស្ដាំពីវ៉ាន់វីវ៉ា
bà phó vi va một bị club đáประคันเรียกพวกมันผมแบบคนเซอร์บอลกรูตาตรึงสายบ้านมันจะกงฟรามมันจะกงช่วยตัวปีผู้ทองมองปีมันใช้มันกระลากองยันโปรแกรมระผมมันคนเซอร์บอลกรูตาเฉิดเสริมมันจะกงช่วยก้อนมาไกลมันไม่เนี่ยระบบพรวิวามันจะกงช่วยระบบพรวิวาคริชโชกอะไรนี่มันแกงสัญญาโดยกระลากองปัจจุบันเราเท่กึ่งเป็นจังหวะในการพูดบ้าระบบว่าบ้าสำหรับกระลากองแต่งปีบางตอนในการประกวดบางช่วงมาได้สลัมจะลงมาได้สลัมไปตัดชาบางมาไกลช่วยปีจะง่ายปีวอนวิวาทองโตมาได้ช่วยโจปุตังมาได้ช่วยเดียนปีกะลาก็วอนวิวาแต่มาช่วยใบเมนิซอให้ก่อนโดยได้แค่นี้อะไรนี่บางปีไม่ได้แต่มันจะคงจะตัววินมาบวกบางมันจะคงช่วยปีจะคงฝรั่งมาโย่บางส่งขมาโตเซชบองมาบางตอนในการประกวดตักตีปรามตักกัดตะไคร้ตักปลายเพราะว่าบงโกกระหองวอนวิวาบงโกคิวบ่าผู้ทองการประกวดกับดาวใส่ดม73 กิโลกรัมป่า88 กิโลกรัมบ่าดาวโจจะลงสนามปีบันไดสนามบอลวอนวิวามาเชื่อสนามปีวอนวิวาโจขึ้นกองมาเชื่อสนามซองโจจะแก่บอลผู้ทองทำมาเชื่อช่วยให้กับตัวเชื่อช่วยมวยปีกแล้วก็วอนวิวาตายยังดังสระพาจมโหบอลผู้ทองเรื่องน่าพวกงานผมบ่ามาเชื่อสนามตัวพิจารณานี้มาเชื่อช่วยตัวดอกกระจังกอนสำหรับวอนวิวามาเชื่อสนามปีเชื่อฝรั่งมาเชื่อช่วยซองปีเชื่อช่วยแต่โจดำมาเชื่อเต้นสำหรับวอนวิวาอะไรนี่มาเชื่อสนามปีเชื่อสนามไทยมาเชื่อช่วยไม่เชื่อจอกนี้ช่วยบ้าบันไดช่วยติดระบบวอนวิวาผู้ทองลูกบานมวยซองไปหวังได้บ่าด่าโจมาเชื่อสนามระบบวอนวิวาปีเชื่อสนามวอนวิวาเจ้าตอนมาเชื่อเตะบ่าจับปีเชื่อลามตั้งแต่ช่วยสนามบอลมาไกลสนามระบบวอนวิวาโจกันในทัวร์ไปการสำหรับลูกครูผู้ทองจักงบ่าบัดจัดเชิงนำระบบวอนวิวาทัวร์ยันเจนดีมาเชื่อสนามระบบกันแล้วก็ผู้ทองมงโกเคียวบ่าช่วงมาได้ช่วยระบบวอนวิวาเทียมมาเชื่อสนามปีผู้ทองช่วงไปได้สนามไทยมาได้ช่วยอัปคัดช่วยหรือเขาดมไรไฟกาปีกลาก็มงโกเคียวผู้ทองมาเชื่อสนามระบบผู้ทองบ่าลูกครูผู้ทองมาเชื่อช่วยระบบครูวอนวิวาบ่าอะไรนี่มาได้ช่วยสดงมาโยเรื่องหลวงพ่อมันติดหายสำหรับตักปีปรำนี่แต่ถ้าต่อสู้นี้ไปตักปิ้งมาเตยโดยพลังบ่าเรื่องทองทอยสำหรับท้องอัดค้างอยู่ด้วยนี้ปอมแบบนี้ฮะก็อัตราปีวิสัยมาได้คนขมายนี่แต่แต่แต่ออกโลไวบ่าแต่กลาเขาบอลวิวาขนมสตรอคือสีตัดเกยได้บ่าสมาคมกลาเขาบอลเตะจนนั้นก็ยูมีมาดองเตะสำหรับปฏิการการประกวดอันตรายบ่าไอ้กลาเขาผู้ท้องก็โดยนี้บ่ามันเข้าปีบอลวิวาที่คือบ่าเลิกเกยเลิกไอ้มันน้องของรัฐวิจิโกนเราบอกว่าขนมออกไปตรงนั้นไปสัก8 กิโลกรัมอัปคัดช่วยบ่ผู้ท้องมาได้ช่วยสตางอัปคัดช่วยทำมาได้ช่วยข้าวสตางมันตื่นเราบอกว่าวิวาอัปคัดช่วยหรือก็ดมไรไฟการนั่นนะพวกงานหัวบ่าอายุอัปคัดจีบิสาสกอลบ่าดาวโจจะต้องมาได้สนามระบบวอนวิวาช่วยมาได้สนามปีมาได้สนามบ่าจะโลไม่ทำมาได้ช่วยที่ระบบวอนวิวามาได้ช่วยให้ก็ลดจงกุ้งสลับส่งขมาโตเซิร์ชบองให้ก็ออกกุ้งเซิร์ชบองได้กำดอสอบโอนหรือขนมกาประกวดกำดังใส่ดมหนังไปเตรียมคล้วนเตรียมการเตรียมจัดเตรียมขลังบอลแล้วนั้นบ่าเตรียมปัจจุบันการข้อล่าเนื้อที่ไหนขังหมกบ่าสำหรับการพูดจะนอนนกบ่าอาจจะใส่พวกมันพอบ่าหรือเป็นเจ็ดบ่าโอ้ยก็กลางช่วยนะพวกมันผมบ่าให้ส่งเรื่องจะไลค์ subscribe สัญญากันดังก็ได้จะคำมันในการกลางได้สิ่งไรเราไปติดตัวบันวิดีโอทำไมจะจะได้ที่ปีเฉลี่ยกุนขมายไฟกลาของพวกมันผมบ่าอะไรนี่บ่ามันชอบในการประกวดปรำตะเปิ้งยืงโรงจำการประกาศนัตพรจะเพลินกาบ่าให้กระโดดเจการได้ปีอองจากกรมจังปรำบ่าสำหรับการประกวดนี้คือเป็นตุสมาที่นี่พวกมันบอกว่านอคนสำหรับการจะรู้ตัวสุดาชุกนี้ในวิดีโอกลางบ่าพวกมันบอกว่าสมมติจะ subscribe ให้ไลค์สัญญากันดังคำมันนะพวกมันผมบ่า